បាទជៀបសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាក៏ដូចជាបងប្អូនសិស្សានុសិស្សទាំងអស់គ្នាបាទនេះគឺជាកីឡាក្រុមបាល់បោះខាងសាលាអន្តរជាតិសៀមរាបប៉ះជាមួយសាលាអន្តរជាតិ Westgate បាទខេត្តសៀមរាបថ្ងៃនេះរកពួកអឺរ៉ុបលេងនេះទេជន់ខាងទស្សនិកជនខាង Westgate ដាក់នាំកីឡាករដោយលោកគ្រូឆេងទុំបាទខាងនោះសាលាអន្តរជាតិមានភ្ញៀវជាតិចូលរួមភ្ញៀវអន្តរជាតិចូលរួមដែរថ្ងៃនេះជប៉ុនជួបកូរ៉េហើយបាទជប៉ុនជួបកូរ៉េហើយថ្ងៃនេះអេតាំអូបងអមេតាំជាមរៀបពើលឿងបាទវេស្កេតពើខ្មៅអូបាទឆ្លងតាគិតបោះចូលបាទឆ្លងតាគិតបោះចូលហើយបាទមានជំនឿជាតិមកដែរជំនឿជាតិខាងឆ្លងអន្តរជាតិសម្រាប់តាំងទី1សិនហើយ Westgate ដឹកនាំដោយលោកគ្រូឈឿនតុំបាទឯខាងសាលាអន្តរជាតិដឹកនាំដោយលោកគ្រូប៉ាណាឡាមុខនេះអត់ដឹងប៉ះអ្នកណាទេបាទ
បាទនៅពេលវាខ្វែងអញ្ចឹងមុខនេះនឹងជួបក្រុមទាំងពីរនេះទាំងក្រុមណាមួយទៀតហើយក្រុមទាំងពីរនេះនឹងទៅជួបវត្តបោដូចគ្នាបាទបាទចូលវាខ្វែងបួនក្រុមចុងក្រោយមុខនេះប្រប៉ាសាលាទាំងពីរនេះហើយក៏វត្តបោក៏ប៉ះសាលាទាំងពីរនេះដែរបាទបានទៅខាងក្រានរាជជាតិជាងនេះអូតតិរះលេខ11ល្អណាស់បាទលេខ11 space skate លេខ6 space skate basket សម្រោខាងសាលាអន្តរជាតិចំបាននេះចូលទៀតបាទនេះ control បាទសាលាអន្តរជាតិ basket បាទបាទចាប់តង់ទី1បាទចាប់តង់ទី1ហើយចាប់តង់ទី1ចូលជំនាញបានទៅលើសាលា basket បាទតាជាវិស្កេត10ពិន្ទុរីឯសាលា ISSO សៀមរាបនេះគឺ4ពិន្ទុតង់ទី1 ISSO នេះមានន័យថាសាលាអន្តរជាតិសៀមរាបបាទគាត់តំនេះឯងចូលបាំងគាត់ហ្នឹងបាទមើលណែគ្រូដាក់នាំចូលរៀងខ្លួនហ្នឹងគ្រូផាណាឯកជនគ្រូផាណាផាណាពោះហាប់ហើយវិញពោះតែជិះពីខ្ញុំ
តែមិនណាគេតនឹងដឹកដល់ថ្ងៃមួយបានត្រូវទៅស្គីតស្អាតហើយឡោកបាំងបាំងអញ្ចឹងណាក៏ព្រឹងចូលចូលអស់ចាស់ឲ្យតែលើបានទៅស្គីតឡើងទៅដល់14ពិន្ទុអន្តរជាតិសៀមរាបបាន4ពិន្ទុកុំមកបិទជាប់អាចូលទេទៀតច្រើនទៅអតោងទៅតែខ្លួនណាអូយវាស្កេតល្អល្អម្លេះស្អែកជួបមុខអ្នកស្បៃអរ៉ៃមុខអ្នកស្អែកជួបមុខអ្នកមុខអ្នកស្បៃអរ៉ៃទៅជួបបើឈ្នះអានេះជួបមួយខ្ញុំណាយហត់ពេកវាហត់លេខ5ដូរឲ្យសារៈសិនឡើយអស់លេខអូអាចិត្តជាកីឡាអត់ឈឺគ្នាបើស្លាញ់ពោះពាក់វ៉ាន់តារបស់អត្រូវ៉ាន់តាខ្លាំងអាគ្លបពាក់វាស្និតដែល22ឯណាជើងវាញាប់ជាងដៃងៃនេះចិនបច្ចុប្បន្នគុនបកលងគួរអត់ទេ
ក្បាលពីស្ពៃរបស់ក្បាលហ្នឹងលេខអត់សិនលោមើលបាយនេះក៏ខ្លាំងដែរចាដាក់បាយបាទបាយក៏ដែរណាបាទបាទទុំឆ្នាំនេះល្អសឹងទាំងអស់យកចាំទាំងទីទាំងខ្ញុំរត់ស្មានេះបាន21ទល់នឹង4បាទសាលាអន្តរជាតិបានពានពិន្ទុបាទវេស្កេតបាន21អញ្ចឹងវេស្កេតទៅជួបនៅមុខនេះមុនគេហើយបាទសូមអរគុណច្រើនជួយសៀផងបាទអរគុណច្រើន